នាំមកជូនលោកអ្នកដែរបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងភេសជ្ជៈ Pocari Sweat ផ្ដល់នូវសុខភាពល្អជាមួយអីចឹង Pocari Sweat Fresh Yogurt ឆ្ងាញ់ឆ្ងាញ់ញ៉ាំមួយបានប្រយោជន៍3បន្ថែមមុនស្នេហ៍ដោយ Nivea Deep Brown Nivea Men It starts with you Work នៅ Manchester City ព្រមជានិច្ចដើម្បីផ្ដល់ថាមពលដល់អ្នក Complete your work ជេត្រា Royal Bank ធនាគារមកពីប្រទេសជប៉ុន Buddha Buddha ផលិតផល Samyang នាំចូលផ្ដាច់មុខដោយក្រុមហ៊ុន CBC ជីវិតស្រស់ស្រាយហើយឆ្ងាញ់គ្រប់មាត់ Blasto ទឹកសណ្ដែកអង្គរមានសម្បូរកាល់ស្យូមខ្ពស់ល្អសម្រាប់សុខភាពអ្នកនិងក្រុមគ្រួសារស៊ីនរ៉ាមីនមានរសជាតិកូរ៉េរសជាតិពេញនិយមគុណភាពលេខ1ពីប្រទេសកូរ៉េការងារនឹងអាចកែប្រែវាសនាជីវិតយើងពីវេទនីមករុងរឿងនិងផ្លៃថ្នូរកែប្រែណានេះទៅប្រែលុយលុយអីអីហែងឃើញទេផ្ទះនេះមិនមែនក្រមកនៅក្បាលនេះហើយសិនអ្នកមានណាហើយអាណាគេឲ្យផ្ទះធម្មតាផ្ទះយ៉ាងគេធ្វើលក់ទោះមានលុយតិចបានគេឲ្យនៅអីមើលផ្កាសុទ្ធល្អចង់ពេលដែលយើងនៅនឹងហើយហើយគិតរឿងលុយទៅលុយហើយគិតលុយមើលមួយខែ200ហើយលុយណាគេលុយណាគេលុយយើងមួយខែប្រាក់ខែយើងហ៎អោមួយខែ200ហើមួយខែ200មួយឆ្នាំ12ខែ2400 2400អីច្រើនណាចាយ400ទុក2000ណាមួយឆ្នាំចាយ400ហើយអឺហើយធ្វើអីសល់2000យូយូយើងសល់លុយច្រើនតែញ៉ាំនៅដែរបងលួខ្លះមួយខែបង200ជាងនេះអឺបងហើយដាក់ផ្លាក់លក់ហេអត់ងងទេលួនម្លេះគាត់ណាននៅដាក់ផ្លាក់លក់បងហើយយើងអាចដាក់ផ្លាក់លក់បន្តចំណេញជួនកាលយើងទិញ30000ដាក់ផ្លាក់លក់បាន100000ហី100000ហេសំខាន់ថ្ងៃណាយើងសំលួយបានច្រើនយើងទិញផ្ទះបានយើងខំធ្វើសន្តិសុខអើយើងមានលុយយើងទៅជួលសន្តិសុខមកយើងផ្ទះយើងដែរដូចអាយ៉ាចឹងចឹងដែរលុយហើយដល់ពេលនោះយើងមានយងហូមិនចេះទេមកជើងនេះទំនួយស្អាតដែរឲ្យចេញមកបដាំងសន្តិសុខទៀតអើមិនបដៅទេយើងប្រាប់ថាយើងទទួលលុយកាក់គេត្រូវមានសតិគិតអស់វាច្បាស់លាស់គុំធ្វើកំណត់អានេះរបៀបថាអត់ដឹងអីទៅទូលុយគេទៅបងរើគេមើលការខុសត្រូវថែរក្សាទ្រព្យសម្បត្តិគេតាមទូនីតិតាមទូនីតិហ្នឹងហើយអូរើទេតាងារឯងមិនធំផងដែរមិនចេះតែមានតែក្រៅឯងឱកាសតើកាកម្មសិទ្ធិផ្ទះនេះហ៎ណៃផ្ទះយើងយាមផ្ទះនេះ2អោផ្ទះនេះ2ផ្ទះលោកធំយកមិនផ្ទះមេតាមេផ្ទះនេះ2យកមិនធំកានេះរឿងនៅខណ្ឌដងហ៎អត់ទុល
អូអីគេអានេះគេសបញ្ជាក់ឲ្យឃើញថាទឹកចិត្តគាត់ល្អល្អម៉េចហេតុតែស្រឡាញ់អ្នកជិតខាងបកាល្អល្អអត់ដាក់លើដីឯងទេសុខចិត្តឲ្យអ្នកជិតខាងនឹងល្អឃើញគាត់ល្អណាស់បាទនេះទៅមនុស្សមួយថ្ងៃដឹងទឹកចិត្តចាស់ទៀតទៀតបើគាត់មិនល្អគាត់ដាក់លើដីគាត់ឲ្យនេះអាចិនធ្វើនេះដាក់នេះអីហ៎បន្តែគាត់ថាជាប់គ្នាស្រឡាញ់គ្នារាប់អានគ្នាសុខចិត្តដាក់ឲ្យអ្នកដទៃល្អដែរតាមចិត្តគាត់ហ្នឹងអញ្ចឹងអូយអាមេល្អល្អអញ្ចឹងអាចស្រឡាញ់គប់ចោលសំខាន់ដឹងគ្នាចេះមកលុយគីបអីហេសយអាហ្នឹងមកពីណាអរេខ្ញុំយាមតែមេចឹងអត់លើកធូបការនេះតែអត់អត់ទេខ្ញុំជំនុំលេងមួយប្រម៉ាក់ខ្ញុំហ្នឹងថាមេខ្ញុំគាត់ល្អគាត់មានធូបការធូបអីឃើញកម្មសិទ្ធិផ្ទះគាត់តែគាត់សុខចិត្តដាក់ឲ្យអ្នកជិតខាងល្អតែមកនៅមកនៅអ្ហ៎ទៅយើងលឺតិចឯចៅអូមានអីទៅតាមតិចតិចឲ្យគាត់យកទៅគាត់ចង់បាក់អើយដឹងដល់បីអីទេចៅអើយមានមានចឹងបានថាយើងធ្វើជាមនុស្សតើតើយើងចេះដឹងច្បាប់ដឹងទលាប់ដឹងគុណដឹងទោសចា៎កាលណាមិនដឹងវាអញ្ចឹងអានេះចូលលក្ខណៈបៀតបៀនអ្នកដទៃហើយយើងត្រូវរៀនពីច្បាប់ស្រីរៀនពីច្បាប់ប្រុសឲ្យអស់ណាចៅច្បាប់ស្រីច្បាប់ប្រុសនឹងឲ្យដឹងក្បួនច្បាប់អីច្បាប់ស្រីច្បាប់ប្រុសហើយមានច្បាប់ខ្ទើយទេគេមានរឿងអីគេទៅហ្នឹងមិនទេខ្លៃខ្លាំងខ្លួនយើងតាបងមកកំរើនេះគេលោកគេមានកម្មវិធីបនអីទេចៅហ៎មែនតាគេលោកគេមានកម្មវិធីបនអីទៅមានសន្តិសុខមានអីកំរើទៅទេទៅបងតាគេស្អាតទៀតមកមើលយើងគេកម្មវិធីអីខ្លៃខ្លាំងហ្នឹងមួយមួយបងមួយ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 អូគេសែនព្រីមគេសែនទីវតាចាអេមកសែនទេវតាឯងហ្នឹងកាគេសែននឹងក្រៅផ្ទះអញ្ចឹងហ៎ចានេះនេះដាក់នេះកដាលបងដាក់នេះកដាលទៀតមកខាងមកអូត្រីធំម៉េចកាគេសែនអញ្ចឹងហ៎ចាអូណែណែណែគេនេះក្បួនច្បាប់សែនយើងមើលអញ្ចឹងហ៎ចៅយើងមើលមានទឹកមានអីអញ្ចឹងមានបាយមានទឹកមានអីអញ្ចឹងធំធៅហើយចាណាអាហ្នឹងយើងសែនអត់វាអស់តាໄຂទៅនងតាឲ្យម៉ែខ្ញុំអាំងហូបឯងអឺតិចទៀតមេគាត់មកបាយណាបងបាទបាទមានដោយមេពូមីងហៅបាយតើមេបើកស្វាលុយហាត់តលីមានដឹកមានអ្នកធំមកទេអីទៅបាញ់ទឹកអប់អញខ្លះផងអ្ហាបាទទីទឹកអប់ព្រមបាញ់ឲ្យកោបអូនផងអត់មានលុយមេវាអាចារ្យត្រីវាធំពេកអញ្ចឹងវាអស់ស្ទឹកតាមបាយបានហូបឲ្យធំដុំហើយអានេះអញឲ្យតែញត្រីនេះឲ្យតែញត្រីច្រោហ៎អញប្រាប់ឲ្យថាម៉េចត្រីនេះឲ្យតែញត្រីនេះខ្ញុំមកបំពងស៊ីត្រីនេះគេចិញ្ចឹមតាអើអញក៏មកត្រីនេះ4ត្រីលោហាន6ស្អាតមកមកដល់ស្រីចូលទីយូដាក្បាលឲ្យដល់ស្រីចូលតាមសកាចូលតាមមាត់ហើយកំងត្រីលោហានអញមកចានកម្មវិធីបនស្អីគេអញហ្នឹងសែនអីតាគេហូបបាយបាសួររឿងសន្តិសុខឯងខ្ញុំឲ្យខ្ញុំឲ្យជួលសន្តិសុខម៉ោង4អត់ទេជួល2ចេញតែទ្វារមុខអាទ្វារក្រោយចេញទៅអត់មានអ្នកបើកច្បាស់ណាអើយកុំនេះពេលប៉ុណ្ណឹងអានហ្នឹង
ជួលថែម2នាក់ទៀតមកដាក់ធ្វើក្រោយយយយហូបហូបគួយគួយហូបអាអាដួសបាយមកទៅប៉ុន្តែបាយតែរសនសុខការពីណោះអូដួសបាយមកមើលបក់រួយផងនេះរួយរោមពេញហ្នឹងឯងឆោឆោធ្វឹងមកឆោត្រីអញប្រាប់ថាត្រីកុំឲ្យយកទាំងអស់មកទិញទាំងមូលមកកាត់ចោលទាំងអស់អញជៀនស៊ីទៅកតុយព្រួយព្រួយនេះនេះឲ្យប្រើដំបងឆោហ្នឹងប្រើដើម្បីឆោរួយអត់ឆោអាយយកមកទាំងមូលនោះអញខ្លួនងាប់ឡើយអញឃើញសាច់ត្រីខ្លួនងាប់ឡើយអញថាស៊ីទៅព្រួយទេយល់ទេអត់មានទិញសាច់គោសាច់អីទេណាញ៉ាំជាតិអាស៊ីតណាក្បាំងអញក្បាំងអញថាសន្តិសុខដាក់អមនេះពេលទៅវត្តអីដល់ស្មាននឹងអញអញទៅអញអញមិនខ្មៅអីសាម៉ែនេះវាខ្លាចតែព្រួយឯងត្រីហូបពេកនេះហូបតែម៉ែហូបអញមកទៅវត្តអស់មកតាមទីទេនេះឃើញលោត្រូវការមើលរយអញមើលរយអញមកឆ្ងាញ់របស់គេវៃផ្អែមដល់ទៅណាមកណាអ្នកធ្វើចឹងក៏អរដែរបងនាំមកជូនលោកអ្នកដែរបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងភេសជ្ជៈ Pocari Sweat ផ្ដល់នូវសុខភាពល្អជាមួយអីចឹង Pocari Sweat Fancy Yogurt ឆ្ងាញ់ឆ្ងាញ់ញ៉ាំមួយបានប្រយោជន៍3បន្ថែមមុនស្នេហ៍ដោយ Nivea Deep Brown Nivea Men It starts with you Work នៅ Manchester City ព្រមជានិច្ចដើម្បីផ្ដល់ថាមពលដល់អ្នកកុំព្រិចញ៉ាំ Work ជេត្រា Royal Bank ធនាគារមកពីប្រទេសជប៉ុនបូដាបូដាផលិតផល Samsung នាំចូលផ្ដាច់មុខដោយក្រុមហ៊ុន CBC ជីវិតស្រស់ស្រាយហើយឆ្ងាញ់គ្រប់មាត់ Blasto ទឹកសណ្ដែកអង្គមៀលសម្បូរកាល់ស្យូមខ្ពស់ល្អសម្រាប់សុខភាពអ្នកនិងក្រុមគ្រួសារស៊ីនរ៉ាមីនមានរសជាតិកូរ៉េរសជាតិពេញនិយមគុណភាពលេខ1ពីប្រទេសកូរ៉េមីងហូបទៅសក់អង្គធំសក់ឲ្យមិនបាក់រួយអង្គបាក់រួយអេទៅចូលនោះកុំឲ្យរួយទៅនោះមកទេអញមានលុយធ្វើអីក៏បានអញមើលចំណាំមើលរុយរុយផ្ទះអញពណ៌មាសរុយផ្ទះវាពណ៌បងដូចអាចហៅម៉ៃឃើញម៉ៃឃើញរស់ស្រួលហ៎សំខាន់ជាងមានលុយធ្វើម៉េចក៏បានដែរមានលក់ថ្លៃបំពោងគេជិះអីជិះអាពេញអីហ្នឹងមានថ្លៃមានអីថ្លៃអាឲ្យថ្លៃមកចានអាពេញមកចានមកពុកពុកកំងកំងសัตว์អាប៉េះមកអាពេញមួយចានអាថ្លៃមួយចានអាមើមួយចានមកណាដាក់3មុខមកតែគេខូចតែគេជាកបងទៅអើមិនដែលមានសត្វអាមើអាមើមួយចានអាពេញមួយចានថ្លៃមួយចានហើយក្រូចមួយចានមកក្រូចអាមើនេះកែហើយថ្លៃហ្នឹងដាក់គ្រឿងដាក់គ្រឿងហ្នឹងណាដាក់គ្រឿងមកអើខ្ញុំមួយចានខ្ញុំអូសត្វខ្ញុំហូបកាត់ទេប៉ាស្អុយស្អុយអូខេអូខេអូខេក្រូចយកអាក្រូចចាស់ចាស់អើយកអាក្រូចចាស់មានមានអាក្រូចចាស់អាក្រូចទំនើងមានមានមានអូខេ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 អញចុកគៀនតិចហ្នឹងហើយអញយកមកអ៊ីតអូខេអ៊ីតអ៊ីតអ៊ីតខ្ញុំចុកគៀនតិចចង់បានអាក្រូចឆេះទៀតបើសិនអើបើសិនជាមែងគ្រួសារយើងនឹងឆេះដុំវាយបានបានហើយបានហើយតែមិនអញនឹកឃើញស៊ីអីទៀត
បើអានឹងស៊ីទៅអត់ហើមភ្នែកទេមែនទេអាយសួរទៅអាយស៊ីហើមភ្នែកហើមទៅគេគាត់ឲ្យជួយដល់គេមកឯងបាយលឿនហើយអើអើគ្រប់ពេលបងណាគ្រប់ពេលហ្មងនេះជុំស៊ីតែប្រយទេយ៉ាស៊ីទេបាយលឿនទៅអូនឯងអូខេអត់ហត់ទេអូនបានហើយចឹងមើលអញលឹកគេអីអញស៊ីទៀតទៅអឺបាយបោកងាញ់ងាយអើយមើលគាត់ដូចស្ញយពីណាស្លោះខ្លាំងនេះមកហាវពីណាស្លោះទិញគេមិញអើបាច់ស្លោះខ្លួនឯងនំហត់ទេអញខុសខ្លួនចាស់សក់ទេចាំអញជួលគេគាត់ស៊ីដូចមែនតែនហ្នឹងវ៉ៃអើអ៊ីរកកំងមីយកមិនស៊ីហ៎មែនេះយើងបាននិយាយបានណាយ៉ាហាពួកអើយវាចង់ស៊ីមីវាចង់ស៊ីមងមីយកអាមីទៅជុះហ្នឹងអាជុះជុះហ្នឹងអូហ្នឹងតយអាមីប្រភេទហ្នឹងគេសម្រាប់យកមកធ្វើដាក់លាយមួយទឹកឲ្យជ្រុកស៊ីតាមីអញ្ចឹងប្រភេទមីអន់អន់ជួយជួយវាឆ្ងាញ់ណាស់ក្មួយណាស់ក្មួយណាស់ក្មួយណាស់ក្បាលអត់ទេអាចកថាណាស់តាក្មួយក្បាលជាតិឆ្ងាញ់ណាស់ក្បាលកូនក្មួយជាតិណាស់មិនញ៉ាំអើនេះណាស់ឆ្ងាញ់ក្មួយអានេះសិនទៅអាចស្មាតកោះវាតាំងវិញខ្ញុំស្អីអើទៅចាប់តែមើលអញស៊ីអានេះឡៃមើលទូរស័ព្ទអញ្ចឹងទៅវាល្អដែរយកគូក្បាលគិតរឿងអីស្រីអាស្អីគេអាអាត្រីឆ្ពង់អាត្រីឆ្ពិនគេអា1 6 8 9គីឡូយកមកចំហុយធ្វើនំបញ្ចុកម្ដងមកកែហើមភ្នែកហត់ភ្នែកហើយកុំកុំសោយគេជួអត់រឿងឲ្យជួទៅឡើយតែអាសាហើមភ្នែកនិយាយដល់អូនឯងហ្នឹងអូនខ្លួនឯងនឹងហើមអញដល់ហើមងាប់ទៅដេកមួយស្កែហ្នឹងណ៎ណ៎ណ៎ខ្ញុំហាយគេហេអូហេបងអាក្រានអាក្រានទៅវាមិនដេកមិនហាគាត់សាប់ដាក់បាយអូយអូគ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 ូដាក់បាយចាំដេកដាក់បាយម្ដងដាក់បាយម្ដងមកឯងមិនចេះទេអូឆ្លាក់ចឹងហ្នឹងឯងឆ្លាក់ចឹងក្បាលត្រីហ្នឹងអញថាកុំឲ្យស៊ីភ្នែកឆ្លាក់ហ្នឹងសាប់សំសាប់ជួយជួយជួយឆ្លាក់ភ្នែកហើយអូទៅឯងយើងទៅវិញអញឆ្លាក់ចឹងទៅទៅទៅដាក់បាយអត់ចាំចុះសាប់អូនអញចុះសាប់អញក្តៅក្អាយណាស់អូយអញណាពីរនាក់នេះហាយៀមមកយៀមនេះហាយៀមលឿនមកបងអោយយាមរុយកុំអោយជួយមកជួយមកយាមមិនអោយយាមឆ្អឹងណាអោយយាមរុយទៅខ្ញុំយាមទៅរុយយាមទាំងអស់ហ្នឹងបកាច់ប្តីឲ្យឆ្អឹងតាមមកចាយាមទេឆ្អឹងយាមរុយស្អីមកយាមមកឈរថត់ថ្មឹងថ្មឹងដូចរូបតម្លាក់ចឹងអត់ចេះមើលមនុស្សឆ្លាតចឹងឯងអោយមកយាមមិនប្រមើលមនុស្សបដាមនុស្សឆ្លាតចឹងណៃក៏ចឹងដែរនាមដើមនេះដងនេះដងតោះគ្នាឆ្លាតចិត្តងំចិត្តរស់យាមទៅបងឆ្លាតប្តីឲ្យចិត្តងប់អោយយាមយាមមកងប់ស្អីយាមអត់មើលមេមេមេគាត់ផ្សារបាយហើយខោខំក្បាលត្រីឆ្អឹងចកកគាត់មកបន្ទោសថាយើងមើលគាត់ទៅកាន់អើយឲ្យសំសំដល់គ្នាយាមឆ្អឹងហើយមិនយាមឆ្អឹងអានោះសពទៅយាយហ៎ប្រាប់ឲ្យយាមរុយទៅជួលឲ្យមើលប្រមើលគេគ្រប់ជួយទៅលោកអើយលោកមកទៅហូបបាយអីមកបាយមកបាយមកអើយអូនណាពីអ្នកហ្នឹងបាស្រ័យចាំមើលមេដេញចេញរីរាយថ្ងៃទី1ប៉ុណ្ណឹងអាថ្លៃអាមើលថ្ងៃទី2ទៅឆ្អឹងឆ្លាក់ឆ្អឹងបន្ទោសសំសុកអាឈ្មោះហ្នឹងអាអាបាត់ជាអបសិនគាត់ចឹងគាត់ឲ្យយើងឯងជួយអើអាតាមេឲ្យកូនចៅអាគាត់ដូចអក្រក់ដែរស៊ីមាត់មើលស៊ីមាត់មើលឯងទឹកអីវាអានឲ្យស្អីឲ្យយាមមិនឲ្យស្អីឯងមិញប្រើបងលើកទុកបងបាទលើកទុកអូមីញ៉ាញ់ប្រៅនឹងឯងគួរវាកលងធំណាស្អីស្អី
ហាត់តែគ្រឿងឲ្យឆ្ងាញ់ហៅហៅបាយហៅទ្រាំតិចតោះអើយអូយកុយហៅចាំហើយមកស្មានហ្នឹងឯងតន់បានបាយហូបទៀតតាជួពីនេះហានវាហើយវាកោពុះហ្នឹងកោពុះអាពុះកោណាទៅបើម៉ោនពូអាបើតើបានហូបបាយទេពូអើនៅនេះខ្ញុំឲ្យទឹកសុទ្ធមកដបម្នាក់ពូអូអរគុណមួយថតកាពះសិនណាណាពូអរគុណមួយអរគុណគេណាអរគុណកាត់នៅក្នុងផ្ទះតែឯងពូមេនៅក្នុងមេគាត់ជាប់ឆ្អឹងខ្ញុំទៅវិញហើយចឹងពូប៉ណ្ណេះទៅក៏វាប៉ុនបើបានប៉ុណ្ណឹងមកក៏វាធូរហើយមិនអស់លីងមកបានសើមកដែរពុំក្តៅអីឈឺមិនឃើញបាទអត់ហូបបាយអញ្ចឹងមកអូកូនថាន់មកអមកហ្នឹងមាននាងនោះឲ្យទឹកលើអាពើនេះឲ្យផ្លែឈើអូអរគុណគាត់ណាចំណល្អអរគុណគាត់អត់នេះគាត់ចូលបាត់ហើយណាអាយិនប៉ៅហីអេគូទ្វាហីអេអានេះគូគេបរានគេហីគូឥឡូវយើងអង្គុយស៊ីមុខហ្នឹងពេលគាត់ចាញ់មកអរគុណគាត់មកអាហូបសិនណាអូយ៉ាចាំទុកវាតែពីស៊ីកុំភ្លេចយើងយាមហ៎យើងយាមកុំភ្លេចភារកិច្ចហ៎ឲ្យយាមតាសំខាន់គឺយាមមកដបអូហើយមកស្បក់ទៀតសាប់ឃើញអាពើមួយទៀតចូលផ្លែឈើមកឲ្យ
ហើយពួកខ្ញុំអោបពេកភ្លេចអរគុណថាចង់ទៅអរគុណហើយមានបានអរគុណទេហើយនេះជាប់ហើយហូបលេងនំគួយនំយាមនំមកទៅភ្លេចបានទៅអូមិននិយាយមិនទាន់ចេញទេបខំម៉េចអូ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 អឺខ្ញុំចេញមកដល់ឆ្នាំហ្នឹងហើយអ្នកឡើងស្គាត់ហើយទៅលីអមអឺយកផ្លែឈើទៅហូបតាមផ្លូវគាត់ផ្លែឈើយីខំជួលទាំងលុយអរគុណណាស់អូនទេអូនឯងមកមុនថ្ងៃក្រោយមកធ្វើការចាស់គេនឹងសួរចរិតមិនចាស់ទៀតច្បាស់ហ្នឹងណាហេម៉េចហេម៉េចអត់ទេគ្នាវាភ្លេចភ្លាំងចឹងណាបងខ្ញុំមានវីតាមីនមានណាណាយាមណាសុកសុកទៅហ្នឹងហើយសង្ស័យតងហៅហ្មងតងអីតងទៅខ្លួនណាទៅទៀតទេបារមីទេមីងបងអើយសំខាន់ផ្ទះខ្ញុំវាត្រជាក់ទៅជុំមនុស្សវាចង់មកនៅចង់មកថែអាសាចឹងហើយខ្ញុំវាអូឈើយកតឹកតិចទួយមកបច្ចុប្បន្នស៊ីហ៎ចុកស៊ីចុះបងផ្ទះបងឯងនេះគ្នានៅមួយថ្ងៃវល់នេះឯងគេចង់សម្លាប់ខ្ញុំហើយអត់ឲ្យបាយគេហូបអត់ទឹកខ្ញុំខ្ញុំមកនេះផឹកផងឲ្យមកមកអូយលោកអាយខ្ញុំមិនខ្ញុំនិយាយមែននេះប្រត់ឲ្យខ្លាំងចុំមានលុយប្រើគេអត់គេក៏ស្គួរច្រឹកឲ្យវាខ្ញុំមកគេមកដាក់ឃើញគេមកដាក់ឃើញផ្ទះអីដូចផ្ទះគាត់ហ្នឹងទេនិយាយត្រង់ហ្មងនិយាយបថារឿងយើងអត់ល្ហែទេអើចាំខ្ញុំហើយស្លាប់ទៅម៉េចអីម៉េចអីអាឡូអាឡូអាឡូម៉ាគេទៅផុតបាននិយាយចេញហ៎សង្សារពីហើយបាននិយាយចេញទៅដាក់ជាឲ្យល្បើក្បាលប្រែងមិញឃើញឯងអត់នៅលេងកាន់កបិតកាន់បថៅមកចង់សម្លាប់ខ្ញុំអាកអនោះក៏ចឹងដែរកំពុងឆ្លួរឯងក៏មិននិយាយចេញទៅមិញចង់កាន់កបិតកាន់បថៅកាន់ប៉ែលមកសម្លាប់ខ្ញុំឯងមើលមានកបិតមានបថៅមកមិញចង់សម្លាប់ខ្ញុំខ្ញុំភ័យចង់ងាប់នាំមកជូនលោកអ្នកដែរបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតហ្វ្រេនស៊ីយូហ្គាតឆ្ងាញ់ឆ្ងាញ់ញ៉ាំមួយបានប្រយោជន៍3បន្ថែមមុនស្នេហ៍ដោយនីវៀឌីប្រោន Nivea Men It starts with youនៅ Manchester City ព្រមជិនិចដើម្បីផ្តល់ថាមពលដល់អ្នកកុំព្រីយ៉ាមវជេត្រា Royal Bank ធនាគារមកពីប្រទេសជប៉ុនប៊ូដាប៊ូដាផលិតផលសំយ៉ាងនាំចូលផ្ដាច់មុខដោយក្រុមហ៊ុន CBC ជីវិតស្រស់ស្រាយហើយឆ្ងាញ់គ្រប់មាត់ Blasto ទឹកសណ្ដែកអង្គរមានសម្បូរកាល់ស្យូមខ្ពស់ល្អសម្រាប់សុខភាពអ្នកនិងក្រុមគ្រួសារស៊ីនរ៉ាមីនមានរសជាតិកូរ៉េរសជាតិពេញនិយមគុណភាពលេខ1ពីប្រទេសកូរ៉េប៉ុនហ្នឹងកុំមើលមកប៉ុនស្អីមកប៉ុនមិនបានតាំងបន្ទុចបង្ហាក់ក្មេងអត់ទេខ្ញុំទៅសើគាត់តើមិនជួយឲ្យធ្វើតាំងអ្នកធ្វើប៉ុនអាហ្នឹងនិយាយឌឺអាហ្នឹងកុំរកពាក្យល្អល្អទៅសើដល់កូនខ្ញុំវាមិនដឹងថាខ្ញុំដូចមិនបានទៅនេះណូវហើយណូវឈាមឯងឈាមឈាមអីឈាមខ្ញុំហ្នឹងមិនឈាមឲ្យឯងណាហើយ
មើលមិនឈាមអញពង្ហាទៅស្មានបានចិត្តមុនហ្នឹងតែមកគេនិយាយហ្នឹងមនុស្សភាកច្រើនអ្វីដែលត្រូវអ្វីដែលល្អតដើមគ្នាទទួលយកចាតែអ្វីដែលខុសអ្វីដែលមិនល្អហ្នឹងអត់ធ្វើមានអ្នកទទួលយកទេចាំរុញឲ្យគ្នាទាល់ពលិទ្ធចាប់កដល់ផ្ទះហ្នឹងបានថាអូខ្ញុំខុសប៉ុន្តែបើថាអំពើល្អអាណាដែលល្អល្អដែលអាចយកមុខបានព្យាយាមទៅដើមគ្នាទៅយកមុខបាទអញ្ចឹងតាអូអញមិនទៅដើមជាមួយទេណាធ្វើអីធ្វើទៅកុំឲ្យតែព្រួយអញនេះការងារក្នុងសង្គមជាក់ស្ដែងខ្ញុំអញ្ចឹងបានថាគេសង្គមគេធ្វើអីធ្វើទៅកុំឲ្យតែព្រួយអញរឿងអញយកមុខអញមិនយកទេយកអីយកអីអញយកជាអូឯងហ្នឹងម៉ែណាប៉ារសើរកូនចេះមានចិត្តអញ្ចឹងល្អធ្វើបន់ធ្វើទៀនអញ្ចឹងកូនយើងគ្មានទ្រព្យសម្បត្តិច្រើនទៅដើរធ្វើបន់ធ្វើទៀនឯណាអឹកកថាទេកូនការចែករំលែកនំចំណីទឹកមួយដបក្តៅតែសំខាន់ជូនដល់អ្នកគ្នាស្រីទីឃ្លានគ្នាពិបាកបានបនណាគេដឹងគុណយើងទៀតអាចចំណុចល្អអញ្ចឹងច្បាស់ណាចាប់ក្តៅកូនឲ្យឯងមិនឲ្យសង្វាត់មិនឲ្យទៅប្រាប់បនទៀនណាឯងសើចសើចលក្ខណៈអូសើចគេសង្វាត់ឲ្យប្រាប់ចៅណាបាទបនទៀនយើងមិនចាំបាច់តអាយុ60ទៅធ្វើបនទេធ្វើតាំងប៉ុណ្ណឹងចាមានទឹកមួយដបក៏ជាបនយល់ទេផ្លែឈើមួយផ្លែក៏ជាបនលុយ100ឡើងទៅបានគ្រប់10000បានគ្រប់10000បាទបើអត់មាន100ចូលក៏អត់មាន10000ដែរគឺមានតែ9999រៀលនេះអត់បានគ្រប់គេនិយាយរឿងបនពាក់ប៉ុនអីបីក្តាស់10000ហេអានេះគេនិយាយពីការសន្សំបាទអញ្ចឹងនិយាយថាសន្សំបនយើងសន្សំតិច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 យើងអស់សំណាងព្រេងនេះទៅកោបយោហានអិនទីលោកលោកអើឯងដឹងថាប៉ុននៅឋានទេវលោកអើឯងដែរទៅដឹងបានប្រាប់ប្រាប់ទៅណាទាំងកាលអ្នកខ្លះពីក្មេងសំប៉ុនបានច្រើនណាខំធ្វើប៉ុនទៅពេលចាស់ទៅភ្លាវភ្លាវមកទៅអីឡែកដឹងវត្តដឹងវាឡែងចេះធ្វើប៉ុនធ្វើទៀនចាំតកូនអញ្ចឹងហ្នឹងបានថាចាស់ក៏មិនដឹងដែរមិនមែនតានេះទេតិចតូចហ៎មកក្រាប់តូចទេខាតអូនមែនបងមែនបងថាទូទៅនេះបើភាសាអង់គ្លេសគេហៅនិយាយថាលក្ខណៈព្រួតគ្នាព្រួតគ្នាហ្នឹងគេនិយាយគេមិនអោយចំទេប៉ុន្តែគាត់ថាបើអ្នកមានចិត្តទេណាដូចដេញយើងអញ្ចឹងប៉ុន្តែឲ្យប្រាប់អញមកឲ្យចង់ដេញឲ្យនិយាយឲ្យម៉ាត់ថាទាំងកូនឲ្យទាំងចាស់បើចាំទៀតតាមឯងឬអញមានគូអញរៀនណាតាអញមិនអត់រៀនអើឯងសំចិត្តច្រើនណាអត់សំបន់ទេអត់អីគេថាយើងហោះទៅគេចាប់ដាំយកដាក់ចូលក្នុងសោហ្នឹងហើយគេគាត់សេវអឺចូលចិត្តអាសេវណាណាសេវចូលដាក់ខ្លួនឯងហ្វមាត់ចោលអត់ចេះប្លុកចោលខ្លះទេអីឃើញចាំយកដាក់ខ្លួនពេលខ្លះដាក់ក្នុង home screen lock screen ទៀតចូលមកអីមួយទៀតអានេះយើងការរស់នៅក្នុងតំបន់យើងនឹងចិត្តអ្នកចិត្តខាងយើងបើខ្លួនឯងទៅតំបន់ក្រៅសាលាក្តោយទីសាធារណៈក្តោយភាសាក្តោយជាពិសេសការបើកបរបើខ្លួនឯងចេះអាចជាសាយគ្នាមួយទៀតល្អបំផុតគ្រោះថ្នាក់ក៏វាអាចជៀសវាងចា៎ហើយយើងអាចធានាសុខភាពខ្លួនឯងណាមួយគេបង្ហាញថាអូនៅស្រុកយើងការបើកបរចេះអាចជាសាយគ្នាគឺល្អដូចថាឧទាហរណ៍ផ្លូវគេមានទៅមកអញ្ចឹងគេថាគេរកបត់ហ្នឹងទៅឲ្យគេបត់ផុតមកខ្លះបើចេះបត់អាគ្នារកបន់ចាំមកខ្លួនឯងតែបើអញ្ចឹងស្ទះអានេះក៏ស្ទះគេក៏ស្ទះបើគេមកផុតមួយមកអានេះធ្វើតាមធម្មតាល្អនិយាយអញ្ចឹងល្អនិយាយពីការបើកបបើយើងមិនចង់ឲ្យខុសសោះណាយើងកុំបើកដើរណាឲ្យយើងដើរទៅអត់ចេះទោះនេះរឿងបើកបនេះឲ្យទៅឆ្ងាយដើរដើរមិនអីទៅយើងជិះឡានជិះម៉ូតូអាមុនតែមានឡានមុនតែមានឡានហ្នឹងតាឥឡូវនេះលុកខុសលុកខុសអញ្ច
យភាកច្រើនខុសបងអរិយអត់ដែលបានទៅវត្តខុសមិនទេអញនេះម្នាក់ម្នាក់អញបើថាឪវាស្អប់ហ៎មានចៅនៅស្រឡាញ់មានចំណីចង់និយាយថាចេះចំនួនមុនចំនួនលើអត់បកើតទេមុនដើរមែនភាសាអត់វាអត់មានយឺតជំនីអត់មានកាក់មានតូមានឡាតែចំនួនលើគេមិនដើរអើទៅទៅភ្នំកលេងទៅសៀមរាបឲ្យឯងក្នុងរងដើរទៅឡើយមុនដើរមែនមុនដើរមែនជីតម្រៃហ៎ជំនួនអញជីតម្រៃចុះឡើយឥឡូវមានតម្រៃឥឡូវគូនេះពួកឯងចង់ទៅលេងសៀមរាបអញជីតម្រៃក៏បានដែរតម្រៃអីតម្រៃណាអញកែតម្រៃជួដាក់កង់តាមខ្ញុំជីតម្រៃចង់រឹងផ្លូវអ្ហ្មងអត់ញ៉ាហាត់ប្រាណអញតែមិញហាត់ប៉ាណអញដើរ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 ជ្រុលជាងមកវិញឲ្យរួចអញជីតោរបូវិញតើមិនថៃអង្កលទៅអញហាត់ប្រាណណាដើរអូធូរស្អីហាត់ហាត់ហាត់ដើរទៅដើរទៅឆ្ងាយទៅឆ្ងាយទៅអញមកវិញឲ្យរួចជីតោទៅបកតាមខ្លួនអើយអាយហូគេរត់គេរត់ក្នុងបរិយរត់ទៅរត់មកបាក់បាយផ្ទះឯងរត់ទៅធ្លាក់ធ្លាក់ណៃអញរត់ទៅធ្លាក់នោះអត់មានណាត់ណៃមានណាត់អីគេរត់ចេះរត់រត់ចិត្តដល់កប់ស្រោមកវិញបឹងទៅមុខអើមកវិញមកមានរួចហើយរឹងផ្លូវតែរមទៅដូចជីបិសអត់បានទៀតអញនេះតែអង្គុយលឹមទៅបានធ្វើចេះក៏ហាត់ប្រាណដែរសំខាន់តែលុះមានណាត់នៅក្នុងបឹងទៅមុខទេមានណាត់អីមួយបឹងទៅមុខខ្ញុំមិនថាចង់នេះឲ្យជាងគេមកជួសជុលចដាហ្នឹងវាដូចជាប្រេះតាមទឹកកំងយាយអានេះមកអំពីកាលកូនឯងធ្វើវាអត់បុកគ្រឹះល្អណាអូច្រឡំគេគេធ្វើយើងទិញគេចង់និយាយថានេះវាមានពាក់ព័ន្ធបុកគ្រឹះទេអានេះមានថាគេរៀបអិតគេដាក់ថ្មឡំឡាយហើយគេរៀបអិតហើយគេបោកកាត់ធ្វើចដាអញ្ចឹងហ្មងបាទគ្រឹះគ្រឹះសសរពាក់ព័ន្ធទៅទៀតចដាដៅយន្តហ្មងទេអានោះបាទអស់ម៉ាណាអូវាប្លែកដាក់ចដាយន្តឡើងទៅណាបើតែយើងតែមកជន់ឡើងពីនេះមកនេះហើយមានអាចដៅយន្តគេតាមផ្សារទំនើបនេះគេមិនទៅរាវចឹងហ្នឹងហើយយើងបាច់ចាំឯងក៏មកឈរយន្តវាឡើងមន្ត្រីទេអាហ្នឹងវាជើងយើងលក្ខណៈយើងខ្ជិលពេកនេះខ្ញុំថាដូចជាលឹះពេកពុកអីមើលទៅវាអាក្រក់មើលហ្មងហើយអ្នកចិត្តខាងបើមិនណាចិត្តដាក់តែផ្កាអត់អីអត់ខឹងតែសំខាន់ដាក់ផ្លាកទៀតគាត់ដាក់ផ្លាកនេះឯណាកម្មសិទ្ធិផ្កាតែគាត់ហើយអូដែរបណិតមើលអាហ្នឹងសោះហើយខ្ញុំឃើញនឹងខ្ជិលមុតបើសំខាន់ដូចជាជ្រុលមែនតាហើយអ្នកចិត្តខាងគាត់ចេះមកឃើញគឺថាយើងវាអន់ពេកវាមិនមែនអន់ទេគេថាយើងលួចផ្កាគេមើលដើមផ្កាកម្មសិទ្ធិផ្ទះលេខ2ហើយដល់វាមិននៅផ្ទះលេខ1គេគេថាយើងលួចផ្កាគេហ្នឹងមានប្រមាណទេកលដាក់កន្លែងដើមវិញទៅគេចេះខូចបានយើងគាត់ថាស្រួលមនុស្សមើលប៉ណ្ណឹងវាប្រមាណក្រក់ពេកដាក់ចំក្តារមកអត់ចង់បានអីគេអាដីប្រមាណមកទឹកពីទឹកសល់មិនបាច់តម្រង់ទេតម្រង់ដូចតែគេវិញទៀតឡើយដាក់ឲ្យផុតផុតទៅជួងមើលពូមើលមិនឲ្យមើលសមោចវារត់តាមហ្នឹងវាចង់ស៊ីកាឌីអូនំបានអីមកស៊ីទៀតហើយអូអេចង់រាប់អញរាប់ហើយណាទៀតអញឡើងធំហើយរៀងរាប់អត់ឯងរៀងឆ្អៀតទៀតហើយអេចូលក្នុងតិច
ទៀតអញមិននៅប៉ុណ្ណេះទេឬអញមិនមែនងាប់នៅមកកាឡាទេយល់ទេទៅណាក៏អីវិញឆ្ងាយហ่ะថ្ងៃមុខអញអាចឡើងនេះបាទបងអូ4ថ្ងៃ4ថ្ងៃអេពួកឯងនិយាយស្របលមកពូតែបងមិនណាឲ្យតែបងមានការងារចឹងទៅបងប្អូននៅក្បែរខ្លួនឯងហ្នឹងក៏យល់ថាវាស្អីគេស្អីគេថាគេមានណាបងមានណាអូទូលបានពេលបងក៏យកបាទយើងវាអត់ចង់ឆ្លុះគ្នាទៀតយើងនៅឆ្លុះគ្នាវាយូរខែបាទណែនបងបាទបាទបាទយូររាប់រាប់គ្នាទៅអូយពេលគ្រូសាយើងអ្នកចិត្តខាងគ្នាយល់ទៅខ្ញុំបាត់ឲ្យតែបងឯងតិចមកបងអូននឹងកាន់តែតិចទៀតដល់បងប្អូនដែរបងតានេះអីឥឡូវបងចូលថាកាន់តែធំយើងកាន់តែធំយើងកាន់តែអោនយល់បាទបាទដើម្បីឲ្យបងប្អូនរាប់បាទណាណាណាអីអើអីនេះនឹងអាយយកតិចមកសៀមរាបបងខ្សែកឲ្យកោវាប៉ាក់ទេបងទៅលេងនៅរូបអត់ទេណាលឿនលឿនអាយនេះប៉ាក់ទេហ្នឹងហើយបងប៉ាក់ទេកូនអើតិចមកពីសៀមរាបប៉ាក់ចង់និយាយថាវាប៉ាក់ឬមួយក៏នេះចង់និយាយថាប៉ាក់ឬមួយក៏លើឡើយបងអាយខ្សែកទុកអាវុធទៅបងអាហ្នឹងគ្រោះថ្នាក់ណាស់បងវាសល់យើងបជាតាយើងបជាតាយើងបជាកេះកៃតាយើងកេះកៃហ៎បើយើងមិនកេះវាមិនទូទេឥឡូវថាបងណែបងបាទបងដាក់ទៅនឹងបានដាក់ចោះដាក់មកនេះអត់បានយើងកុំកេះកៃទៅណាអេបើយើងដាក់ដៃចូលកៃវាអាចរៀលទៅអាចរៀលទៅឃើញអាហ្នឹងឃើញគេយកមកលេងតែផ្ដាស់ឃើញនៅខុសច្បាប់ដែរណាបងអេវាមនុស្សវាត្រូវសយយល់ទេតែត្រូវសយកំថាឯងដាក់តើកឯងភ្ជុងចេះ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 ឯងឈរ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 គេបុកគ្នាឡានឯណានោះគឺតែកង់មកក៏ងាប់តាំងពីនៅឯកូនហ្នឹងវាអត់ទៀងទេអូនបាទសំខាន់ឥឡូវពីនេះទៅដូចបងនិយាយចឹងខ្ញុំរាប់អានទៅតើបាននៅបងនៅល្មមល្មមអានឹងអាចរាប់អានចុះបាទតែតិចទៀតបងធំនេះទៀតឯងបើរាប់អានបងដែរបងទេទៅពួកម៉ាក់បងអតិការនេះបងធ្វើកាយកាត់កាន់តលេងកភ្លើងបែបគេចាប់អានគេលោកគេមានការងារធំការងារគំត្រូវជួយកភ្លើងមកសំញាគេចឹងដែរវាខុសច្បាប់គេមានស័កមានអីគួយលេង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 ទៅបាទគួយអណោគួយលោអតិកាពូម៉ាក់អើសុខសប្បាយអត់ឡាអានេះអញចង់បាក្របមាសបាទអានេះវាមានប្រហែលក្រប6ក្របទេ6ក្របមើលបើយើងបាញ់មកពូជ3កូន2 5សល់មួយក្របអញអា6ក្របហ៎អានេះមើលអត់ឃើញហ៎ហៅទូទៅក្របវាចេញកាត់ដែរតែអញមើលដល់មានឃើញប្រហោអញមើលឃើញប្រហោឃើញប្រហោមានដូចប្រហោទូទៅក្នុងណាស់អញវារបស់ថ្លៃហ៎អញយំលេងប្រទេសផ្ដាច់ហ្នឹងបងអាហ្នឹងគ្រោះថ្នាក់ណាស់បងអូតែនេះនិយាយដែរដែរអើមានអីប្រជាជនគ្នាគាត់ខ្លាចហ្នឹងប្រជាជនមិនមែនដូចយើងអ្នកសមត្ថកិច្ចណាឃើញកំភ្លើងខ្លាចយើងរើសឆ្អែតកំភ្លើងអាបាញ់បោះអីយើងចង់បាញ់ជើងជើងដៃដៃអូខេអត់បានទេបងបាទអូមានគេរាយការណ៍មកថាបងឯងហ្នឹងប្រើបុតខុសច្បាប់ហេប្រើបុតក្បាលនេះរាយការណ៍គេសាប់ទុកបុតខុសច្បាប់គេកំភ្លើងជាប់ទេជាប់ក៏ដែរវាមិនដែរអត់ឯងមិនចាប់កន្លែងគេលក់ទៅបងគុំកែទិញកន្លែងគេលក់គូទៅប៉ោងទៅអត់ទេបងតែនេះបងឯងប្រើប្រាស់អញ្ចឹងវាធ្វើឲ្យឯងប្រើទៀតអត់ឯងមិនទៅបាត់បាញ់ណាមកគ្របបងឯងមកសញ្ញៃនៅមុខបរិយហ្នឹងវាមិនត្រូវបងឥឡូវចេះខ្ញុំសុំចាប់ខ្លួនឯងបងអកនេះ
ឡើយខ្ញុំសុំនាំខ្លួនបងទៅបងសុំជិះទៅបងទៅបងមកខ្ញុំចុះទៅបងមកគេអីពួកឯងស្អីគេអាអញខុសត្រូវអីអានិយាយគ្នាបានអាច្បាច់ប្រឹងបលីមិនដឹងទេបងនិយាយមិនដែរសុំសុំបលីដើមខ្លួនទេតាបងតាបើអញឈួតអញល្ងងឲ្យព្រមអញទៅថាអូនតែជិះខុសហើយបើដឹងថាអញវាល្ងងយ៉ាងដែរអាច្បាច់ប្រឹងបលីស្អីអញប្រាប់ប្រៅអញមកអឺអញមានពេលអញទៅប្រដងបើនៅនឹងរហូតដល់ជុំអញចង់រីឯនេះខ្ញុំភ័យស្មានអញមានកំភ្លើងមែនទេស្មានអញធ្វើការខាងរាជការដែរធ្វើការរាជការអញអាដឹងអញនឹងអញចេះស្អីអញបើគេលើកលងចេះចេះប្រដែប្រដៅទេចាំបាច់ប្រដឹងហ្អែងពួកឯងចង់ពីចង់កម្មចង់ពីអញណាពួកឯងធ្វើបាបអារាក់ទុំខុសដល់អញទេជុំសុកសុននៅដេកគុកលីងមកដាក់ខ្លួនឯងទេអីមើលគេចេះចង់ទៅដេកគុកកើតអារម្មណ៍គាត់នឹងចង់មកពុះសុភអួតប្រឡាចយើងកំញាយើងហ្នឹងអញនុំចេញបដៅបដៅឲ្យតើគាត់ដឹងថាជួគាត់ដឹងថាជួហ្នឹងវាក៏វាខុសច្បាប់ដែរយកមកសំញែងទីសាធារណៈអញ្ចឹងអាស្មារគេមានបនស័កគេធ្វើការមែនទេមានដឹងណាវាទេសអធិការហ្នឹងហើយធ្វើទូសាប់មានដឹងភ្លើងហ្នឹងមិនងឹតឆឹងហ្នឹងអូយដឹងទៅដល់ប៉ោះហ្នឹងគេទៅមកកំភ្លៀងមិនទេទៅគេស្រួលទេស្រួលគេអប់រំគេមិនមានចឹងមានទូអីកំភ្លើងចោលឲ្យយកមកធ្វើចឹងខ្ញុំមិនដឹងដែរច្បាប់គេដោះស្រាយហ្នឹងមែនណាណាអត់មានអីអញមកជុំនេះណាទ្វាគេប៉ុសដែរឡើយអត់អីទ្វាមកនោះណាអញស្មាទ្វានោះហំទាញឲ្យទៅប៉ុសពីយប់ឡើយបើទ្វាខុសហ្នឹង